តើអ្នកជឿទេកាលពី700ឆ្នាំមុនប្រាសាទអង្គរវត្តដ៏ស្កឹមស្កៃរបស់ខ្មែរធ្លាប់បានទៅបង្អួតសម្រស់យ៉ាងអស្ចារ្យនៅកណ្ដាលបេះដូងនៃទ្វីបអឺរ៉ុបនេះមិនមែនជារឿងព្រេងនិទានទេប៉ុន្តែវាជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនៅឆ្នាំ1931ដែលធ្វើឲ្យពិភពលោកភ្ញាក់ផ្អើលនឹងភាពអស្ចារ្យនៃបុព្វបុរសខ្មែរនៅក្នុងពិភពអាណានិគមអន្តរជាតិនាទីក្រុងប៉ារីសប្រទេសបារាំងកំពូលប្រាសាទអង្គរវត្តទាំង5បានលេចត្រដែតឡើងយ៉ាងអស្ចារ្យបើទោះបីជាសំណង់ចម្លងប៉ុន្តែវាមានកម្ពស់រហូតដល់55ម៉ែត្រនិងទទឹងរហូតដល់60ម៉ែត្រជនជាតិអឺរ៉ុបរាប់លាននាក់ដែលធ្លាប់តែឮឈ្មោះអង្គរវត្តនៅក្នុងសៀវភៅបាននាំគ្នាឈរដំណងជួររាប់ម៉ោងគ្រាន់តែដើម្បីឃើញពីឋានសួគ៌លើដីមួយនេះផ្ទាល់ភ្នែកសូមស្រមៃគិតថានៅពេលយប់មកដល់អំពូលភ្លើងរាប់ពាន់គ្រាប់ត្រូវបានមកភ្លឺឡើងលើកំពូលប្រាសាទអង្គរវត្តរូបភាពនោះបានធ្វើទីក្រុងប៉ារីសដែលគេហៅថាទីក្រុងនៃពន្លឺคล้ายជាស្រអាប់ប្រៀបធៀបទៅនឹងភាពរុងរឿងនៃអរិយធម៌ខ្មែរសម្រស់ដ៏វិសេសវិសាលនេះបានបន្សល់ទុកនៅពាក្យស្លោកមួយថាបើមិនបានមកឃើញអង្គរវត្តនៅប៉ារីសដូចជាមិនបានមកដល់ប៉ារីសអញ្ចឹងអ្វីដែលធ្វើឲ្យគេរំភើបញាប់ញ័រខ្លាំងបំផុតគឺវត្តមានរបស់ព្រះនាងនរោត្តមសុទ្ធារស់និងនាដការីខ្មែរនៅពេលដែលសម្លេងពុនពេតបានបន្លឺឡើងហើយអប្សរាខ្មែរចាប់ផ្ដើមក្រវីក្បាច់យ៉ាងរស់រវើកនៅមុខប្រាសាទជនជាតិលោកខាងលិចហាក់ដូចជាត្រូវបាននាំចូលទៅក្នុងអាណានិគមមួយផ្សេងទៀតពួកគេភ្ញាក់ផ្អើលថាតើជាតិសាសន៍មួយណាដែលមានសិល្បៈទន់ភ្លន់និងខ្ពស់ខ្ពស់ដល់កម្រិតនេះរឿងរ៉ាវនេះមិនគ្រាន់តែជាការតាំងពិព័រណ៍នោះទេប៉ុន្តែវាជាសក្ខីភាពដែលបញ្ជាក់ថាខ្មែរមិនមែនតូចតាចអរិយធម៌យើងធ្លាប់តែគ្របដណ្ដប់និងធ្វើឲ្យពិភពលោកស្ងប់ស្ងាត់បំផុតបើទោះបីជាកលៈទេសៈណាក៏ដោយអត្តសញ្ញាណជាតិខ្មែរតែងតែភ្លឺចិញ្ចាចជានិច្ចឈាមខ្មែរគឺជាឈាមជ័រអ្នកសាងអង្គរបើទោះបីទៅដល់ទីណាក៏នៅតែរុងរឿងជានិច្ច